បាទសូមជំរាបសួរដល់បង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 លោកតាលោកនិយាយព្រឹត្តទាំងអស់បាទដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បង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 ដែលកំពុងតែទស្សនាតាមប្រព័ន្ធ YouTube បាទ បាទនៅវេលាពេលនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទក៏មានប្រធានបទមួយទៀតលើកយកមកជម្រាបជូនណាជាពិសេសនឹងគឺតាក់ទងទៅនឹងជំងឺមួយទៀតដែលមនុស្សគ្រប់គ្នាឧស្សាហ៍កើតណាមានន័យថាជាជំងឺដែលតែងតែកើតជាពិសេសចាស់ចាស់បាទជំងឺក្តៅកំហាយដៃជើងបាទក្តៅកំហាយដៃជើង ឬក៏កដៅករហាយបាទដៃបាទជើងណាសបោហ่ะកដៅករហាយស្ពឹកសបុននឹងគឺសបោយកមែនតែនមកបាជំងឺនឹងអញ្ចឹងហើយកឡងមកឬសូវអតិទជនរបស់យើងជាពិសេសចាស់ចាស់បាទចាស់ចាស់នឹងគាត់អោញត្អែយកមែនតែនរឿងរាវកដៅករហាយបាទជើងគាត់ហើយកដៅដូចប្រឡាក់អំបិលអញ្ចឹងបាទកដៅកដៅដូចជាប្រឡាក់ប្រទេសអសរសៃកដៅដូចប្រឡាក់ប្រទេសអញ្ចឹងគាត់ថាអញ្ចឹងណា បាទហើយក្តៅហ្នឹងជួនកលគាត់ថាມັນក្តៅតាជើងឯងក្តៅដល់ខ្លួនក្តៅមកចំហៀងខ្លួនក្តៅតាដៃក្តៅជើងក្តៅឆ្អឹងជីនីក្តៅឆ្អឹងច្រឡអីចឹងទៅណាអានឹងច្រើនកលែងច្រើនសាច្រើនយ៉ាងបាទអឺដែលកន្លងមកគឺជំងឺហ្នឹងគឺថាសបោអ្នកត្អូនត្អែអាសាកកើតហើយបើនិយាយពីការកើតហ្នឹងមនុស្សគ្រប់គ្នាបាទប្រឈមនៃជំងឺចឹងចឹងណាបាទអញ្ចឹងថ្ងៃនេះលើកបរិធានបတ်នឹងមួយ ដើម្បីឲ្យបងៗបងប្អូនហ្នឹងបានជ្រាបណាបានយល់ហើយជាពិសេសហ្នឹងគឺថាបន្ទាប់វិយលបន្ទាប់ពីចេះហើយហ្នឹងគឺឈានទៅរវិធីណកដោះស្រាយពួកអាចដោះស្រាយហ្នឹងវាអាស្រ័យទៅលើការយល់ហ្នឹងការមានចំណេះហ្នឹងបើសិនណកខ្វះការយល់ការមានចំណេះហ្នឹងដោះស្រាយហ្នឹងក៏ងាយដែរបាទដោះអត់ចេញទេបើសិនក្នុងករណីដែលយើងអត់យល់ហ្នឹងព្រិវព្រិវស្ម ਾਨ ស្ម ਾਨ ចឹងទៅហើយទីបំផុតណាក៏ចោលទៅលុយហ្នឹង បាទតារាចន្ទរបស់យើងអ្នកដែលឈឺហ្នឹងគាត់ត្អូញតែតែនេះខុសតនោះខុយនិយាយដល់គ្នាថាដោះស្រ ாய் វាមិនត្រូវវាមិនជាណាហ្នឹងមកពីមូលហេតុអីមកពីមូលហេតុដោយខ្វះការយល់ដឹងណាខ្វះការយល់ដឹងទៅធ្វើមកអន់មកអន់ចឹងថ្ងៃនេះប្រធានបត់សំខាន់ហើយជាពិសេសជំងឺដែលលោកតាលោកយាយចាស់ចាស់ណាបងបងប្អូនប្អូនហ្នឹងគឺថាអាសាកើតហ្នឹងគឺជំងឺ កាហាយបាត់ដៃបាត់ជើងណាកដៅកាហាយដៃជើងហើយនឹងផ្នែកផ្សេងផ្សេងទៀតខ្លះក៏កដៅដោយគេប្រឡាក់អំបិលហ្នឹងរូលនៅលើស្បែកហ្នឹងអាចនឹងដៃអាចនឹងឆ្អឹងជីនីអាចពោះអាចចំឡក់ស្មាអីជាដើមឡាណាបាទឥឡូវយល់ទាំងអស់គ្នាទៅប៉ុន្តែមុននឹងចូលទៅដល់ចំណុចហ្នឹងក៏សូមជំរាបជូនដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC យើងមានតាមប្រព័ន្ធ YouTube ដែលយើងហៅថា Channel បាទ channel របស់ YouTube ហ្នឹងគឺ EBC ពន្លឺសុខភាពបាទបងប្អូនបងប្អូនដែលមានបំណងចង់ទស្សនាស្វែងយល់ពីរឿងជំងឺនីមួយៗណាគឺអញ្ជើញទស្សនាចូលទៅក្នុង YouTube ទៅយើងវាយពាក្យថា EBC EBC ហ្នឹងជាភាសាអង់គ្លេសណា EBC ជាភាសាអង់គ្លេសហើយដកឃ្លាតិចទៅពន្លឺសុខភាព ប <laughs> <p> ាទ EBC ពលិស <laughs> <p> ុខ <laughs> ភ <p> ាពអសរខ្មែរវិញណាអសរខ្មែរពលិសុខភាពហ្នឹងហើយមើលទៅបាទក្នុងហ្នឹងចង់មើលពីអីក៏បានដែរខ្ញុំបាទធូរកាបង្ហោះច្រើនតេតតងទៅនឹងជំងឺបើសិនទៅបងបងប្អូនបងៗចង់មើលចង់ដឹងចង់ស្វែងយល់ចូលត YouTube ហ្នឹងទៅហើយកុំភ្លេចសំណូមពរថាជួយ share ឲ្យផងបន្ទាប់ពីបានមើលណាបាទហើយเพจเพจហ្នឹងក៏ EBC ពលិសុខភាពដែរបាទเพจហ្នឹង EBC ពលិសុខភាពហើយเพจមួយទៀតគឺប៉ាងលីហូវ បាទភេក1ទៀតគឺប៉ាងលីហៅឈ្មោះខ្ញុំបាទផ្ទាល់ហើយនឹងប៉ាងលីហៅ ABC ណាភេក1ទៀតអញ្ចឹងភេកនឹង3បាទហើយសូមបញ្ជាក់ជូនបងប្អូនបងប្អូនឲ្យបានជ្រាបថាលេខទូរស័ព្ទរបស់ក្រុមហ៊ុនមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015ក៏ទុយនោះ98 11 25 98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទអញ្ចឹងបងៗបងប្អូនអាចនឹងអឺអញ្ជើញតាក់តងណាបើសិនទៅត្រូវការបាទត្រូវការតំណាក់តំណងអីបាទអញ្ចឹងឥឡូវចូលប្រធានប័ត្រតែម្ដងបាទជំងឺខូចឬក៏ជំងឺរលាកប្រព័ន្ធប្រសាទរបស់សរសៃឈាមយើងយើងហៅថាកដៅកាហាយបាត់ដៃបាត់ជើងអីហ្នឹងអាហ្នឹងគេជំងឺហ្នឹងគេហៅថាជំងឺខូចឬក៏រលាកប្រព័ន្ធប្រសាទរបស់សរសៃឈាមអាហ្នឹងយើងនិយាយចំពាក្យហ្នឹងគឺអញ្ចឹង បាទហើយភាសាអង់គ្លេសគេហៅเอ่อ peripheral เอ่อ neuropathy ね peripheral neuropathy ねណោះជំងឺរលាកឬក៏ខូចប្រព័ន្ធប្រសាទរបស់សរសៃឈាមជាទូទៅមនុស្សយើងវាមានប្រព័ន្ធប្រសាទនៃសរសៃឈាមរត់ជុំកន្លែងណាទាំងអស់មកសារីរៀងហ្នឹងគឺគឺមានទាំងអស់ក៏ប៉ុណ្ណឹងបើบ่ខូចអាហ្នឹងឬក៏រលាកអាហ្នឹងអានឹងនាំឲ្យកើតមានជំងឺចឹងហ្នឹង ណ៎អញ្ចឹងការបិ chond នៃការខូចឬកាបិ chond នៃការរលាកប្រព័ន្ធប្រសាទណាគេហៅថា the nerve of the blood vessel ណាប្រព័ន្ធប្រសាទរបស់ស াই ឈាមហ្នឹងគឺថាអឺគ្រប់មនុស្សទាំងអស់បាទគឺបិ chond ឲ្យទៅចាស់ទៅអាយុចាប់ពី35ឡើងដល់40ដល់អីហ្នឹងហើយជាពិសេសអ្នកដែលកើតហ្នឹងគឺបិ chond ខ្លាំងជាងគេអ្នកត្រូវនោមប្អាយអ្នកត្រូវនោមប្អាយបិ chond មកបិ chond មកជំងឺហ្នឹងឲ្យក្រោយហ្នឹងបាទស្ពឹក ក្តៅកាហាយណាទៅអញ្ចឹងហើយហ្នឹងបាទអញ្ចឹងភាសាអង់គ្លេសគេហៅថា peripheral បាទ peripheral uh neuropathy neuropathy ណាខ្មែរយើងបកវែងមកថាជំងឺរលាកឬក៏ខូចប្រព័ន្ធប្រសាទរបស់សរសៃឈាមបាទនឹងយើងបកវែងអញ្ចឹងបានត្រូវវាអត់មានពាក្យមួយទេបាទអញ្ចឹងជំងឺហ្នឹងចាំទាំងអស់គ្នាទៅណាបងបងបងអូនតអដែលកំពុងទស្សនាហ្នឹង ណែដែលជំងឺខូចប្រព័ន្ធប្រាសាទរបស់ស័យឈាមនឹងនេះជាប្រភេទជំងឺក្តៅកាហាយបាទជើងអីចឹងណាឥឡូវយើងយើងយល់ពីលក្ខណៈបាទភិនភៈលក្ខណៈអឺនៃជំងឺនឹងបាទអញ្ចឹងជំងឺរលាកសសៃប្រាសាទសសៃឈាមនឹងជាប្រភេទជំងឺដែលខូចឬក៏រលាកសសៃប្រាសាទរបស់ស័យឈាមដែលនាំឲ្យស្ពឹកក្តៅកាហាយជាទូទៅនៅជំងឺនេះច្រើនចាប់ផ្ដើមនៅនឹងដៃហើយនឹងជើង បាទជំងឺហ្នឹងភាកច្រើនបើយើងសង្កេតហ្នឹងដៃជើងប៉ុន្តែមិនមែនមិនមែននៅតែដៃជើងទេណាបាទជួនកាលវាអាស្រ័យទៅលើខូចតាណាទេរលាករលាកតាណាទេបើរលាកដៃជើងអាហ្នឹងគឺយើងប្រឈមនឹងការស្ពឹកការកាហាយការរលាកបាទដៃបាទជើងអីចឹងទៅអាហ្នឹងក្នុងករណីដែលវាបាទដែលដែលវាខូចដែលវារលាកតែបើសិនអ៊ំថាវាអត់រលាកតែនឹងទេវារលាកនៅកន្លែងផ្សេងណានឹងវាស្ពឹកវាកាហាយ អឺកលៃនឹងទៅណាកដៅកាហាយដូចលោកតាលោកយាយបងៗប្អូនៗតែជំនាមទាំងអានឹងដូចប្រឡាក់អំបិលឬក៏ដូចប្រឡាក់ប្រទេសគាត់ថាដូចប្រឡាក់ប្រទេសអញ្ចឹងកដៅអានឹងកដៅអញ្ចឹងទៅណារហូតដល់ជើកនឹងឡើងមកក៏ក៊ូតនេះក៏មានណាអង្គុយមិនបានដេកក៏មកកើតណាមួយថ្ងៃមួយថ្ងៃនឹងគឺបាទកដៅកាហាយនឹងជាប់ បាទអញ្ចឹងជាប្រភេទជំងឺដែលខូចឬករលាកបាទសសៃប្រសាទរបស់សសៃឈាមណាដែលនាំឲ្យស្ពឹកក្តៅកាហាយជាទូទៅជំងឺនេះចាប់ដើមនៅនៅដៃជើងហើយផ្នែកដតិទៀតនៃរាងកាយណាមនុស្សវ័យចំណាស់ច្រើនដែលកើតជំងឺនេះជាពិសេសអ្នកមានជំងឺទឹកនោមផ្អែមបាទអ្នកមានជំងឺទឹកនោមផ្អែមគាត់ប្រឈមខ្លាំងជាងគេបាទប្រឈមខ្លាំងជាងគេបើថាគេប្រឈមម្ដងគាត់ប្រឈម3 4ដងណា ដែលកើតអាចជំងឺក្តៅកាហាយបាត់ដៃបាត់ជើងហ្នឹងណាបាទមូលហេតុអីមូលហេតុជំងឺប្រព័ន្ធឈាមរបស់គាត់ងាយនឹងខូចបាទងាយនឹងខូចហើយបើអ្នកដទៃក៏ចឹងដែរមិនចាំបាច់ទេណាមិនមែនថាហេខ្ញុំអត់ទឹកនោមប្អែមចឹងរួចខ្លួនមិនមែនទេណាអត់ទឹកនោមប្អែមហ្នឹងក៏អាចនឹងប្រឈមដូចគ្នាអញ្ចឹងបាទដូចតែគ្នាទេបើអ្នកខ្លះអត់ចាំបាច់ទឹកនោមប្អែមបាត់ក្តៅកាហាយបាត់ដៃបាត់ជើងណាឲ្យទៅវិញចំណាស់ហ្នឹងគឺថាស្ថានភាពនៅក្នុងនៅស្ថានភាពនឹងដូចគ្នា ណ e ៎ហើយដូចនេះហើយបងបងប្អូនប្អូនយល់ណាជំងឺហ្នឹងដែលយើងហៅថាជំងឺក다 wahati បាត់អាយបាត់ជើងណាហ្នឹងជំងឺរលាកហើយរលាកអីគេរលាកសរសៃប្រសាទណារបស់សរសៃឈាមដែលយើងហៅថា peripheral neuropathy ណា peripheral neuropathy ណាឬក៏ neuropathy ទៅទេក៏បានដែរប៉ុន្តែ neuropathy វាអាចរលាកអីផ្សេងៗទៀត ນະព័ន្ធប្រាសាទផ្សេងៗប៉នេះយើងចង់និយាយថាប្រព័ន្ធប្រាសាទអវៈយវៈដៃជើងហ្នឹងបាទអញ្ចឹងនឹងបងបងប្អូនយល់ណាប្រភេទជំងឺហ្នឹងយើងអញ្ចឹងណែឃើញគេដៅដោយភ្លើងឆេះអញ្ចឹងខ្លះដៃអញ្ចឹងទៅណានៅខ្លះជើងអញ្ចឹងមកបាទអឺធ្វើឲ្យប្រព័ន្ធប្រាសាទរបស់ស াই ឈាមហ្នឹងគាត់ក្ដៅក្ដៅខ្លះស្ពឹកបាទខ្លះរហូតដល់ស្ពឹកលែងដឹងដៃជើងទៀតក៏មានដែរ បាទលេងស្ពឹកលេងឡៃដល់ជើងអានឹងបើសិនក្នុងករណីអញ្ចឹងបប្រឈមនៃការរលាកដបៅឧបមាថាមុតស្អីបន្តិចតួចឹងទៅលេងហើយលេងដឹងហើយដល់អត់ដឹងអាដបៅវាជារីកហើយជារីកទៅវាប្រឈមទៅប្រឈមទៅខ្លាំងទៅខ្លាំងទៅណារហូតដល់ដបៅស៊ីធុំមកបានដឹងខ្លួនក៏មានអានឹងមកពីអីមកពីវាចូលស្ពឹកធ្ងន់ធ្ងរពេកហើយបាទដបងវាមិនទាន់ដល់ឋានៈហ្នឹងទេវាល្មមល្មមសិនប៉ណ្ណដល់ពេលយើងដោះស្រាយអត់ចេញទៅ អនុវាចាប់ធួនតើធួនតើណាអ្នកខ្លះក្តៅនៅនៅខ្នងជើងហ្នឹងបាទក្តៅខ្នងជើងហ្នឹងដូចណាគេយកភ្លើងមកដុតចឹងបាទខ្លះនៅស្មងជើងខ្លះនៅផ្លូវខ្លះឡើងរៀលដល់ពីបាទពីជើងហ្នឹងឡើងមកកកូតណាក្តៅចឹងទៅអង្គុយមិនចង់បានបាទខ្លះនៅចំឡော့ស្មាខ្លះនៅឆ្អឹងជីនីអីជាដើមឡាអានឹងតាតាហ្នឹងនៅខ្លះនៅពូ ក្តៅនៅស្បៃខាងក្រៅណាមិនមែនក្តៅនៅក្នុងពោះទេក្តៅនៅស្បៃខាងក្រៅបាទហើយជាឆ្ងល់ថាហ្នឹងជំងឺស្អីជំងឺស្អីណាអាចជំងឺហ្នឹងគេហៅជំងឺរលាកប្រព័ន្ធប្រសាទរបស់សសៃឈាមជំងឺហ្នឹងចឹងហើយណាហើយកើតមានហ្នឹងគឺសឹងក្រុមគ្នាហ្នឹងឯងអ្នកណាក៏អាចកើតដែរអាហ្នឹងឲ្យតែវ័យចាស់ចាស់ហ្នឹងបញ្ឈុំមកក្មេងគេមិនសូវទេបាទចឹងនឹងរោគសញ្ញានិយាយពីរោគសញ្ញាលើរោគសញ្ញានេះយ៉ាងបែប រោគសញ្ញានៃជំងឺរលាកប្រព័ន្ធប្រសាទរបស់រស្មីឈាមទីមួយស្ពឹកស្ពឹកញាក់ញ័រនៅដៃជើងបាទស្ពឹកយ៉ាងណាដៃនឹងស្ពឹកអាដូចយ៉ាងចឹងណាបាទដុំស្ពឹកសិនហើយបើអស់ពីស្ពឹកក្តៅក៏មានដែរក្តៅក៏ហើយណាយ៉ាងទៅអានឹងស្ពឹកហើយអ្នកខ្លះស្ពឹករោដល់ញ័រដៃនឹងញាក់ចាស់ចាស់ណាចាស់ចាស់ច្រើនយ៉ាងបក្មេងមិនសូវទេបើក្មេងជួងកាល់ច្រើនតែក្តៅនឹងមិនសូវញាក់ញ័រទេចឹងរោគសញ្ញាគឺស្ពឹកណាស្ពឹក ញាក់ញ័រដៃជើងនឹងហើយក្តៅកាហាយបាទក្តៅកាហាយចឹងមកពីក្តៅកាហាយសរសៃឈាមទៅនឹងវារលាករលាកនឹងវាដល់ប្រព័ន្ធប្រសាទបើមិនវារលាករមោមមុំវាអីដូចធម្មតាបើយើងនិយាយពីការរលាកអ្នកណាក៏មានដែរប៉ុន្តែកម្រិតរលាកវិញដៃអត់ទៅទឹករបស់យើងគឺវានៅកម្រិតនឹងឧទាហរណ៍ណាឧទាហរណ៍កម្រិតលេខ4ទៅដល់លេខ7អ៊ីចឹងទៅណាប៉ុន្តែបើមិនវាឡើងពីនឹងវាកាន់តែធ្ងន់ទៅធ្ងន់ទៅហើយវាប៉ះប្រព័ន្ធប្រសាទ បាទប៉ះប្រព័ន្ធប្រសាទរបស់រស្មីឈាមអានឹងធ្វើឲ្យចាប់ដំកាហាយហើយបាទចាប់ដំកាហាយទៅកាហាយទៅអានឹងនៅធំមិនទេហើយយើងចេះទៅរឆ្នាំលេបអីអញ្ចឹងហូហែបងអន់ការឈឺចាប់បាត់កាហាយអីតិចតួអញ្ចឹងណាអានឹងបើចេះតបណាប៉ណ្ណោះវាមិនជាបើចង់ឲ្យជាដល់ជាបារឬកុលនៃបញ្ហាបើមិនជាបារឬកុលនៃបញ្ហាទេវាអត់ជាទេវានៅតែអញ្ចឹង អរិញអញ្ចឹងហើយបងបងប្អូនបងប្អូនជាពិសេសដែលមានលោកឪពុកអ្នកម្ដាយចាស់ចាស់លោកតាលោកយាយអីយើងគួរតែមានការស្វាយយល់អំពីជំងឺហ្នឹងហើយរលតំណះស្្រាយជូនគាត់ណាហើយបើរលតំណះស្្រាយណាມັນឃើញទេມັນជាទេມັນជុលទេអានឹងមកក្រុមហ៊ុន ABC ក្រុមហ៊ុន ABC គឺប្រកាសជាអាចជួយបានណាតកតងជំងឺចឹងចឹងអញ្ចឹងរោគសញ្ញាស្ពឹកញាក់ញ័រដៃជើងញ័រដៃជើងហ្នឹងឲ្យក្តៅកាហាយណាបាទក្តៅកាហាយអឺដូចនេះចឹងដូច ទោះជាជំងឺមួយយ៉ាងគេហៅ frostbite បាទ frostbite ហ្នឹងគឺធ្ងន់អាហ្នឹងធ្ងន់អាហ្នឹងវាធ្ងន់មែនទែនអាហ្នឹងជាពិសេសយើងប្រឈមជាមួយនឹងពពក់ត្រជាក់ខ្លាំងបាទ frostbite ហ្នឹងគឺជាជំងឺមួយយ៉ាងដែលស្ពឹកនិងស្ពឹករហូតដល់រលត់ធ្ងន់ធ្ងរអានោះបាទរហូតដល់ឈាមរត់លែងដល់បាទជាពិសេសនៅពេលដែលយើងប៉ះជាមួយនឹងស្ថិតនៅក្នុងតំបន់អាកាសធាតុត្រជាក់ បាទអ right? ាកាសធាតុតិចដូចជានុកស្រុកគេណាធ្លាក់ព្រិលធ្លាក់អីចឹងណាហើយដាច់សង្វែងយូរនៅកដាលវិលរហូតឋានអីចឹងទៅគ្មានអីបတ်បាំងណាយើងវេងវាន់នៅក្នុងព្រិលហ្នឹងអាហ្នឹងតកកហ្នឹងអាហ្នឹងអាចចូលទៅជំងឺ Frostbite ហ្នឹងឯងបាទហើយដល់ហ្នឹងវាស្ពឹកយក maintenance ស្ពឹកកាហាយណារហូតដល់ឈាមរត់លែងដល់ឈាមកកបាទឈាមកកទៅវាទៅខ្មៅដៃ ដៃយើងណដល់កាត់ចេញអានឹងបើសើធ្ងន់ហ្នឹងកាត់ចោលណាបើម៉មម៉មវិជាឡើងវិញបើអីទេជួយតរបើមិនតរនេះកាត់ចោលណាអញ្ចឹងយើងនេះមិនតាន់ដល់ថ្នាក់ហ្នឹងទេដោយសារជំងឺយើងវានៅលមមមិនតាន់ដល់ជួលដល់កម្រិតហ្នឹងទេបាទគឺយើងគ្រាន់តែថាវារលាកបើវារលាកប៉ណ្ណេះយើងវាទ្រាំបានដែរហ្នឹងបាទព្រោះចាស់ចាស់ឃើញគាត់អង្គុយល្អូត្អូនឆ្អែមិនតាន់ដល់ថ្នាក់ដែលវាទៅយឺត រលួយទៅជាអីទេបន្តែវាស្ពឹកក្តៅនឹងមួយថ្ងៃមួយថ្ងៃរស់នៅទាំងមិនស្រួលបាទនិយាយដល់គ្លីថារស់នៅទាំងមិនស្រួលអាហ្នឹងมันមានសុខភាពណាអាហ្នឹងជាជាជំងឺហ្នឹងហើយណាអញ្ចឹងយើងមកជំងឺរលាកប្រព័ន្ធប្រសាទបត់សាយឈាមហ្នឹងបាទរោគសញ្ញាមួយទៀតគឺចាប់ណាគឺចាប់ចាក់ៗនៅកន្លែងរលាកបាទជួនកាលឈឺឈឺទាំងមូលចឹងទៅហើយវាចាក់ៗចាក់ៗនៅកន្លែងដែលរលាកហ្នឹងបាទចាក់ៗដូចញោចៗយកមជុលមកចាក់ចឹងអីណា បាទបាត់បង់លំនឹងនិងផ្ចង់អារម្មណ៍បាទបាត់បង់លំនឹងនិងផ្ចង់អារម្មណ៍ហ្នឹងជារោគសញ្ញាបន្ទាប់មកទៀតបើកាលណាយូរយូរទៅចុះធម្មតាវិឈឺយូរទៅវាអញ្ចឹងហើយយូរទៅអារម្មណ៍វា stress ផងអីផងវាបាត់បង់ការផ្ចង់ណាបាត់បង់ការផ្ចង់ណាហ្នឹងជាជារោគសញ្ញាបន្ទាប់មកសំប៉ុន្តែអវ័យដែលជារោគសញ្ញាឲ្យដឹងខ្លាំងជាងគេហ្នឹងគឺតែកតងក្តៅក្ដៅហ្នឹងឯងណាចុះខ្សោយសាច់ដុំបាទបើបសិនធ្ងន់ខ្លោទៀតវាអាចចុះខ្សោយសាច់ដុំឲ្យទន់ដៃជើង ជាបីសិយតុនជើងហ្នឹងបើមិនបដោយឲ្យទុកយូរណាឧទាហរណ៍ថាយើងដោះស្រាយអត់ចេញទេយើងជិះនៅអញ្ចឹងទុកយូរទៅទូទៅបាទវាទៅជាខ ساوي សៃដុំដើរទុនទុនជើងលេងចង់រួចអាហ្នឹងចូលទៅក្នុងកម្រិតហ្នឹងហើយណាអញ្ចឹងជាសញ្ញាណាបងបងប្អូនបងទាំងអស់ជាសញ្ញាដែលបង្ហាញឲ្យឃើញតកតងទៅនឹងទុនខ ساوي សៃដុំជើងបាទទុនជើងដើរមិនចង់រួចណាបាទរុកសញ្ញាដែលឲ្យដឹង ហ mm -hmm. po ើយព uh ីមូលហេតុបង្កមូលហ um, េតុបង្កសួរថាមូលហេតុអីដែលបង្កឲ្យមានអាជំងឺរលាកប្រព័ន្ធប្រសាទអឺរបស់សរសៃឈាមដែលយើងហៅថា peripheral เอ่อ neuropathy ហ្នឹងណាតើវាមូលហេតុអីខ្លះបាទមូលហេតុបង្កឲ្យមានការរលាកហ្នឹងគឺកើតឡើងដោយសារតែលទ្ធផលរបួសជូនកាលយើងមានរបួសស្នាម មានរបួសស្នាមអីចឹងរលាករលាកជំងឺផ្សេងផ្សេងណាវាមានដោយសារជំងឺផ្សេងផ្សេងកាត់ឡើងប្រព័ន្ធសម្យោគมันប្រកកដីបាទប្រព័ន្ធសម្យោគมันប្រកកដីនឹងក៏អាចនឹងបង្កើតបង្កឲ្យមានបញ្ហាអីចឹងណាអឺមូលហេតុអាចនឹងតអ゚ពីជួនកាលវាមានដែរមាន Zen គេហៅ Zen ហ្នឹងប៉ណ្ណិបតិកទួចេះអាហ្នឹងតអ゚ពីហ្នឹងបាទព្រោះអាជំងឺនេះបើនិយាយដល់ខ្ញុំថាឲ្យតែចាស់ទៅវាប្រឈមអញ្ចឹងដូចគ្នា ប <laughs> <a đem fundamentals dragging> ្រជុំចឹងដូចគ្នាអត់ខុសគ្នាទេជំងឺហ្នឹងបាទគាត់ថាអ្នកក្លាសគាត់ប្រព័ន្ធឈាមរត់គាត់ស្រួលចឹងទៅគាត់មិនសូវអីអ្នកក្លាសក៏ប្រព័ន្ធឈាមរត់គាត់មិនសូវល្អគាត់កើតអាជំងឺហ្នឹងហើយនឹងប្រព័ន្ធសម្យកមិនប្រកក្តីគាត់កើតជំងឺហ្នឹងដែរណាការប្រជុំមុខនឹងជាតិពុលផ្សេងផ្សេងហើយជាតិផ្សេងកម្រិតជាតិស្ករច្រើនឃើញណាកម្រិតជាតិស្ករច្រើនអាហ្នឹងធ្ងន់ណាអាហ្នឹងគឺគឺខ្លាំងណាស់ហ្មងបាទចឹងកើតឡើងពីលទ្ធផលពីរបួសរលាកប្រព័ន្ធសម្យកមិនប្រកក្តី នៅមូលហេតុនឹងតពូជការប្រឈមជាតិពុលផ្សេងផ្សេងហើយនឹងប្រព័ន្ធស្កលច្រើនឃើញទេបាទប្រព័ន្ធស្កលច្រើនប្រព័ន្ធឈាមរត់ມັນល្អអញ្ចឹងបានអ្នកដែលគាត់កើតនឹងពហុភាកច្រើនអ្នកដែលលើកឈាមអ្នកលើកឈាមឲ្យអ្នកទៅនឹងវែងអ្នកលើកឈាមឯងទៅនឹងវែងប្រឈមកើតឲ្យជំងឺហ្នឹងប៉ុន្តែទោះបីមិនលឹះក៏ដោយដែរខែលុយថាអីខ្ញុំអត់លើកឈាមសោះមិនក៏អញ្ចឹងជួនកាលវាមិនមែនដោយមូលហេតុហ្នឹងវាណក់មូលហេតុដោយប្រព័ន្ធសម្យកមិនប្រកក្តីអីណា ឬក៏អាចប្រឈមនឹងជាតិពុលច្រើនអ៊ីចឹងជាដើមលាក់អីចឹងទៅឃើញទេគ្រាន់តែថាហ្នឹងវាភាករយតិចប៉ុន្តែភាករយច្រើនវាពាក់ពាន់ជំងឺលើឈាមហើយនឹងពាក់ពាន់ទៅនឹងជំងឺទឹកដុំប្អែមហ្នឹងដែលនាំឲ្យរលាកប្រព័ន្ធប្រសាទសរសៃឈាមនាំឲ្យក្តៅកាហាយណាបាត់ដៃបាត់ជើងស្ពឹកសពុនណាក្តៅខ្នងជើងក្តៅស្មងជើងរហូតឡើងមកលើណារហូតឡើងមកលើតែណាក៏ដោយដូចខ្ញុំនិយាយអញ្ចឹងឲ្យតែវាប៉ះពាល់ទៅដល់ប្រព័ន្ធ តស័យឈៀមតាមួយវាកើតដល់ហ្នឹងវាអត់មានកំណត់តាទេគ្រាន់តែថាភូមិច្រើនជំងឹចឹងចឹងវាចាប់ដើមនៅដែជើងមុនគេដែជើងហ្នឹងគឺភូមិច្រើនហ្មងអាហ្នឹងយើងប្រជុំហ្នឹងហ្នឹងចង់ឲ្យបងបងពួកយល់ឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងយើងយើងយល់បាទយើងយល់ពីព្រោះនៅក្នុងប្រព័ន្ធជើងយើងស្មើប្រព័ន្ធប្រសាទប្រព័ន្ធប្រសាទហ្នឹងវាតមកវាឲ្យ sensor មានយន្តការ sensor ដូចហ្នឹងអង់គ្លេសណាអឺឲ្យសញ្ញាមកគូក្បាលឲ្យសញ្ញាមកគូក្បាលអញ្ចឹងគូក្បាលវាប្រាប់ណាមកញៀនវិញថាយើងឈឺយកយើងស្ពឹកហ្នឹងណាហ្នឹងអញ្ចឹងអញ្ចឹងអញ្ចឹងប្រព័ន្ធប្រសាទហ្នឹងវាពេញមកមករាងកាយវានៅជាមួយប្រព័ន្ធសរសៃឈាមយើងហ្នឹងឯងណាឲ្យដល់ពេលវាប៉ះរលាកទៅវារំញោចមកគូក្បាលឲ្យយើងដឹងអាឲ្យយើងដឹងថាអូឥឡូវរលាកហើយឥឡូវវាក្តៅហើយឥឡូវវាកាហាយហើយឃើញណាអញ្ចឹងគ្រប់កលែងទាំងអស់ ហើយបើអត់មានសេនស័រអត់មានប្រព័ន្ធប្រសាទហ្នឹងអឺវាមិនមិនដឹងណាអឺមិនដឹងមកដឹងថាឈឺចាប់មកអីអូម៉ាគេវាយជ្រើមិនដឹងមកគូក្បាលឈឺណាហើយហ្នឹងបើអត់មានណាអញ្ចឹងមនុស្សយើងវាមានគ្រុបកឡែងសេនស័ររបស់យើងហ្នឹងគ្រុបកឡែងដឹងណាគេស្របបីឲ្យយើងមើលមិនឃើញខានគេប៉ះជ្រើគាត់ដឹងថាអូគេប៉ះជ្រើហ่ะអានេះចង់ពយល់អញ្ចឹងណាអញ្ចឹងក្នុងប្រព័ន្ធឈាមហ្នឹងវាមានប្រព័ន្ធប្រសាទរបស់វា បាទហើយការដែលរលាកទៅដល់ប្រព័ន្ធប្រសាទហ្នឹងវាក្តៅហើយអញ្ចឹងអាការរលាកនេះវាកើតឡើងដោយកត្តាច្រើនយ៉ាងអញ្ចឹងអាចកត្តាមកពីរបួសកត្តាមកពីការរលាកដោយជំងឺផ្សេងផ្សេងកត្តាមកពីប្រព័ន្ធសម្យកមិនប្រកដីកត្តាមកពីដំណពូជកត្តាមកពីជំងឺទាំងនោះផ្អែមកត្តាមកពីជំងឺលឺឈាមឃើញទេហើយអាទាំងនោះផ្អែមលឺឈាមនោះអានឹងខ្លាំងជាងគេអានឹងគឺជាសញ្ញាឲ្យដឹងខ្លាំងជាងគេណា អ yeah. <t– tr seine Christmas> ឺបងខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាមិនមែនចាំបាច់អ្នកនោះលើឈាមមិនមែនចាំបាច់អ្នកនោះទៅក្នុងផ្អែមបានកើតជំងឺ peripheral neuropathy ហ្នឹងទេណាជំងឺរលាកប្រព័ន្ធប្រសាទសរសៃឈាមមិនចាំបាច់យ៉ាងហ្នឹងទេណាអ្នកណាក៏អាចរលាកដែរឲ្យតែចាស់ទៅវ័យចាប់ពី35អីឡើងឆាយទៅអាហ្នឹងប្រឈមហើយប្រឈមគ្រប់គ្នាហ្នឹងគឺជាពិសេសអ្នកដែលធាត់អ្នកដែលធាត់ហ្នឹងគឺប្រឈមខ្លាំងជាងគេប៉ណ្ណោះมันសំខាន់ធាត់ទៀតស្គមទៀត ណ៎ដ hey, ោយយតិជនយើងកឡងមកស្គមស្គមតែក្តៅកាហាយនឹងជាប់រហូតណ៎បាទអញ្ចឹងហ្នឹងក៏វាស្រ័យលើកាកកើតណ៎ស្រ័យលើកាកកើតអញ្ចឹងឥឡូវបជាជូនប៉ុណ្ណឹងអឺមូលហេតុប្រកគឺដោយសារកតាហ្នឹងណ៎កតាសំខាន់គឺឈាមរត់មិនស្រួលហ្នឹងឯងហើយនឹងទឹកនោមប៉ៃមហ្នឹងហើយមូលហេតុឲ្យបានអញ្ចឹងកណើឈាមរត់មិនស្រួលឈាមរត់ឡាក់លួលបុកអាតរសៃឈាមយូយូវេលាហើយបើកាលណាជាតិស្ករឡើង ធម្មតាអាកំហាប់ស្ករហ្នឹងវាវាខាប់អញ្ចឹងមូលេគីលរបស់ស្ករហ្នឹងវារត់ទៅបំផ្លាញជាជាងសរសៃឈាមដល់ទៅវាបំផ្លាញរលាកទៅដល់សរសៃប៉ាសាទវាចាប់តែក្រៅកាហាយហ่ะឃើញទេបើថាវាល្មមមុំមិនដល់សរសៃប៉ាសាទវាអត់ក្តៅទេប៉ិនដល់យូរយូរទៅវាបុកបុកសរសៃឈាមមួយថ្ងៃមួយថ្ងៃអត់ជុបឃើញទេអញ្ចឹងវាត្រូវរលាកទៅដល់ហ្នឹងហើយបាទរលាកទៅដល់ប្រព័ន្ធប៉ាសាទហ្នឹងការប្រឈមកើតជំងឺសរសៃប៉ាសាទរបស់សរសៃឈាម นั่นគឺមានកតាច្រើនយ៉ាងចឹងទី1គឺអ្នកដែលមានជំងឺទឹកនោមផ្អែមដែលមានកម្រិតស្ករខ្ពស់បាទហ្នឹងក៏ប្រឈមដែរណាបាទអ្នកដែលមានជំងឺទឹកនោមផ្អែមកម្រិតស្ករខ្ពស់បាទបានន័យថាទឹកនោមផ្អែមគាត់អឺស្ករស្ករច្រើនអាហ្នឹងប្រឈមខ្លាំងអាហ្នឹងចង់និយាយប្រឈមខ្លាំងណាប៉ុន្តែអ្នកដែលអត់អត់មានស្ករច្រើនក៏ប្រឈមនេះឲ្យតែយូរទៅឲ្យតែមានទឹកនោមផ្អែមនឹងយូរយូរទៅគឺដូចគ្នាអញ្ចឹងគិកមិនផុតអំពីការ ដែលត្រូវប្រជុំជាមួយនឹងការរលាកនឹងទេណាអញ្ចឹងហើយបានយើងដោះស្រាយទឹកនោមប៉ែមហ្នឹងឲ្យបានត្រឹមត្រូវឲ្យ score នៅនឹងល្អហើយជាពិសេសហ្នឹងគឺថាអឺដោះស្រាយឲ្យវាចំគោលដៅឲ្យវាជានីយឡើងវិញអាហ្នឹងมันបានបើមិនជាទេក៏វាសុខភាពល្អណាអញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពទឹកនោមប៉ែមខ្ញុំតែងតែណែនាំឲ្យប្រើឲ្យឲ្យដំណើរការប្រព័ន្ធឈាមរត់ឲ្យស្រួលហើយណាព្រោះខ្ញុំដឹងថាជំងឺហ្នឹងវាទៅផ្លូវហ្នឹងឲ្យងាយក្រោយ អ្នកដែលមានទឹកនោមផ្អែមណាខ្ញុំតែងតែថាដោះស្រាយប្រព័ន្ធឈាមរត់ឲ្យហើយទៅកុំឲ្យលើសឈាមណាហើយប្រជាជននឹងរលាកផ្សេងផ្សេងនឹងយើងដោះស្រាយឲ្យហើយទោះបីវាមិនតាន់ឈឺចាប់ក៏ដោយក៏គង់តឈឺដែរអាហ្នឹងវាផ្លូវទៅហ្នឹងបាទវាគិញបំផុតដែរអាហ្នឹងណាអញ្ចឹងហ្នឹងចង់បច្ច័យជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងអញ្ចឹងការប្រឈមមុខនៃជំងឺរលាកសរសៃបស្បាសរសៃឈាមនឹងមានជំងឺទឹកនោមផ្អែមឬមានចិត្តស្កល់ខ្ពស់ណាអ្នកផឹកគ្រឿងស្រវឹងច្រើន បាទអ្នកផឹកគ្រឿងស្វឹងច្រើននោះហ្នឹងក៏ក៏ក៏ប្រឈមនឹងការកើតជំងឺអឺគេហៅថា peripheral peripheral neuropathy ហ្នឹងដែរជំងឺរលាកប្រព័ន្ធប្រសាទសរសៃឈាមហ្នឹងដែរណាប្រឈមពីពួកគ្រឿងស្វឹងទៅកាត់ផមឆានលចូលក្នុងឈាមអញ្ចឹងវាធ្វើឲ្យប្រព័ន្ធឈាមហ្នឹងវាមិនស្រួលវារលាកឃើញណាហើយធម្មតាគ្រឿងស្វឹងវាបញ្ឆាប់រលាកណាបាទខ្វះបព័ក់វីតាមីន នៅដូចជាវីតាមីន C និងវីតាមីន B ក្រុម B ក្រុម C ណាអានឹងគឺគឺខ្វះអានឹងក៏ក៏បញ្ចុះតាមពិតបើនិយាយដោយខ្លីបើសិនយើងមានវីតាមីនហ្នឹងដល់វីតាមីន C ហើយវីតាមីនក្រុម B ណា B complex ហ្នឹងមាន B គ្រប់ប្រភេទ B អង B2 B3 B12 B អីចឹងដែរណាអា B complex ហ្នឹងណាអានឹងគឺគឺវាជួយប្រព័ន្ធប្រសាទនឹងខ្លាំងហាស់បាទហើយអ្នកអ្នកដែលកើតនឹងខ្វះអានឹងផងបើតាមពិត ខ្វ <Christopher> ះនឹងខ្វះក្រុម B នឹងហើយវីតាមីន C នឹងក៏ខ្វះដែរឃើញទេវីតាមីន C ក៏ខ្វះដែរអញ្ចឹងវីតាមីន C ណាគឺគឺខ្វះហើយវីតាមីន B ក្រុម B នឹងក៏ខ្វះឃើញទេអញ្ចឹងបានបានថាអ្នកដែលមានចំនួនវីតាមីននឹងគ្រប់បើទូបីថាយើងវេមានការរលាកអីក៏រលាកអត់តានដែររលាកនឹងវាឡើងអត់រួយទេ ແລະចង់និយាយថាវាឡើងអត់រួចអត់រួចហ្នឹងចង់និយាយថាម៉េចវាអត់អាចរលាកធំដុំនាំឲ្យយើងឈឺចាប់ឯងវាមានរលាកដែររលាកតិចតួចបើនិយាយពីការរលាកវិញប្រព័ន្ធប្រសាទរបស់សរសៃឈាមកដោយនៅក្នុងខ្លួនយើងកដោយវាតែងតែមានហើយអារឿងប្រព័ន្ធរលាកហ្នឹងអ្នកណាក៏មានដែរប៉ុន្តែគ្រាន់តែចង់ពន្យល់ថាការរលាកហ្នឹងវាអត់ឲ្យយើងឈឺវាមិនធ្វើទុកយើងអ្នកគ្រាន់តែពន្យល់អញ្ចឹងឲ្យយល់ណាបងប្អូនបងប្អូនជ្រាបអញ្ចឹងណាណា រឿងអ្នកណាដែលមានរលាកគឺគ្មានទេវាត្រូវតែមានចឹងឯងប៉ុន្តែដោយសារតែអ្នករាងកាយរបស់យើងនៅល្អដូចជាមានវីតាមីន B complex នឹងច្រើនដូចជាមានវីតាមីន C នឹងគ្រប់គ្រាន់ដូច្នេះការរលាកនឹងវាធំថយណាវាអត់អាចនឹងធ្វើទុកយើងបានប៉ិនយើងមានរលាករួចស្រេចហើយតែវាអត់ធ្វើទុកយើងបានណាអញ្ចឹងអញ្ចឹងបងខ្ញុំចេះតែណែនាំបញ្យល់ឲ្យប្រើប្រាស់ឧបករណ៍ផលិតផលអាហារបំពេញហ្នឹងណាដើម្បីធ្វើម៉េចឲ្យការព្យាបាលជំងឺហ្នឹងឲ្យនឹងជំងឺផ្សេងផ្សេងនោះ ជាឃើញឃើញឃើញគោលការណ៍សុខភាពឯងគេដឹងថាអ្នកដែលពពុះខ្វះវីតាមីន C អ្នកដែលខ្វះវីតាមីន C ហើយនឹងក្រំវីតាមីន B ហ្នឹងអ្នកហ្នឹងប្រឈមការរលាកអញ្ចឹងយើងប្រើប្រាស់ដោយ ஸ்பਿਰ ូលីណាម៉ាកាហ្នឹងគឺអត់ខុសទេហើយយើងទៅដើរប្រើឲ្យផ្សេងកើតណាបើយើងអត់យល់ពីសុខភាពហ្នឹងបាទមួយទៀតមានជំងឺរលាកផ្សេងផ្សេងនៅរោគសញ្ញាមានជំងឺរលាកផ្សេងផ្សេងខាងក្រៅណា ចັງក្រោយក្នុងខ្ញុំអីក៏យោទីឲ្យយើងមានជំងឺរលាកស្លាក់រលាកស្អីផ្សេងផ្សេងផ្នែកមុខស្ត្រីផ្នែកស្អីស្អីចឹងទៅអញ្ចឹងអានឹងក៏វាជាជាផ្នែកមួយនៃការបង្កដែរទៅថ្ងៃក្រោយណាក៏ក៏បង្កឲ្យមានការរលាកប្រព័ន្ធប្រសាទហ្នឹងដែរណាអានឹងតាមគូការសុខភាពជាពិសេសអ្នកវិទ្យាសាស្ត្រគេរកឃើញណាបាទមានជំងឺតម្រងនោមជំងឺថ្លើមជំងឺកពិនតយរិតអានឹងក៏ធ្វើឲ្យមានការរលាកដែរប្រព័ន្ធប្រសាទហ្នឹងទៅថ្ងៃក្រោយ បាទបើយើងមានជំងឺអស់ហ្នឹងណាជំងឺតម្រង់នោមជំងឺថ្លើមជំងឺកពិញតិរ៉ូអ៊ីតជាដើមលាក់កពិញតិរ៉ូអ៊ីតហ្នឹងគឺកពិញតែនេះកពិញក្នុងពងកណាហ្នឹងក៏អាចបិ chond ដែរបាទមួយទៀតមានជំងឺប្រព័ន្ធការពៀដើមមិនត្រឹមត្រូវអာប្រព័ន្ធការពៀដើមមិនត្រឹមត្រូវហ្នឹងដូចជាវាវាយប្រហារទៅលើកោសិកាខ្លួនឯងអាហ្នឹងក៏បង្កឲ្យមានការរលេះដែរណាអានេះអញ្ចឹងឯងបានថារឿង រឿងអ្នកដែលត្រូវប្រឆោមមុខជំងឺរលាកប្រព័ន្ធប្រសាទហ្នឹងគឺវាមានកតាច្រើនអញ្ចឹងណាហើយពេលខ្លះកតាច្រើនអញ្ចឹងมันងាយនឹងរោបឆ្នាំអីទៅដោះស្រាយបានទេណាអញ្ចឹងហើយបានពេលខ្លះអតិទិជនយើងកឡងមកអ្នកដែលកើតហ្នឹងគាត់ចេះទៅរោទនីរោទនូបើមិនដឹងសាច់រឿងហីมันជាទេនៅតែអញ្ចឹងដូចយ៉ាងច្រើនគាត់ទៅធូថយធូថយហ្នឹងឃើញទេបើមិនយល់អញ្ចឹងហើយបានខ្ញុំចេះតែ ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងបើមិនយល់ទេយើងអស់តលុយហ្នឹងអត់ប្រយោជន៍ណាឈឺនៅដដែលបាទជូនកើតវាពែពព័ន្ធណាប្រព័ន្ធការពះដាំមិនត្រឹមត្រូវវៃបញ្ហាមកលើស្បែកខ្លួនឯងអាហ្នឹងក៏រលាកដែររលាកដែរហើយវាប៉ះទៅដល់ប្រព័ន្ធគេហៅទៅសរសៃវស្បារបស់សរសៃឈាមហ្នឹងអាហ្នឹងក៏រលាកដែរគេទេ ចឹងវាមានកតាច្រើនអត់ប្រឈមនៅមុខនិងជាតិពុលច្រើនអ្នកប្រឈមមុខនិងជាតិពុលច្រើនក៏ក៏ប្រឈមការកើតមានអាជំងឺរលាកប្រព័ន្ធប្រសាទហ្នឹងដែរជាតិពុលធម្មតាវានៅ냐ជាតិពុលវាមកចូលក្នុងឈាមហើយចូលក្នុងឈាមវាមិនវាយប្រហាទៅលើអដស័យឈាមហ្នឹងហើយតើតាមណាវាវាយប្រហាទៅលើតែឈាមយូយូវាប៉ះទៅដល់ប្រព័ន្ធប្រសាទកើតអាជំងឺហ្នឹងទៀតហើយឃើញទេចំណុចមួយទៀតគឺប្រវត្តិគ្រូសា ប្រវត្តិគ្រូសារខ្លះវាដូចយើងហៅថាពូជអញ្ចឹងហ្នឹងហ្សែនណាដែលមានប្រព័ន្ធឈាមរត់មិនប្រខកដីណាគាត់មានប្រព័ន្ធឈាមរត់មិនប្រខកដីបានន័យថាមានជំងឺខូចប្រព័ន្ធឈាមរត់តាំងពីក្មេងណាដល់អញ្ចឹងទៅវាប្រឈមនឹងការប៉ះជាមួយប្រព័ន្ធប្រសាទហ្នឹងហើយទីបំផុតគាត់ត្រូវកើតជំងឺក្តៅកហើយបាត់ដៃបាត់ជើងស្ពឹកសពន្ធបាត់ដៃបាត់ជើងហ្នឹងអាហ្នឹងក៏ផ្នែកវិទ្យាសាស្ត្រគេលើកឃើញថាវាជាប្រវត្តិគ្រូសារឬក៏ហៅថាដំណរពូជហ្នឹងដែរណា បដាយបើយើងយល់វាទូបីដំណរពូចគេដល់បើយើងយល់យើងចេះយើងដោះស្រាយទៅវិជ្ជាបាត់ហើយណាព្យាយាមដោះស្រាយបន្តពីជៀសហើយយើងថែទាំទៅវាគ្មានអីក្រៅពីយើងយល់នឹងទេបាទអញ្ចឹងសួរថាតើត្រូវព្យាបាលរបៀបម៉េចការព្យាបាលគឺអ្វីដែលសំខាន់អឺដូចយើងបានស្ដាប់កន្លងមកតាំងពីដើមរហូតមកដល់ទីបញ្ចប់ហ្នឹង យើងព្យាបាលនៅរឹសគល់នៃបញ្ហាបានន័យថាយើងសម្លឹងមើលថាតើបញ្ហាណាដែលជាបញ្ហាបង្កឲ្យមានការរលាកប្រព័ន្ធប្រសាទហ្នឹងអញ្ចឹងយើងរករឹសគល់អាហ្នឹងដូចជាថាមានជំងឺលឺឈាមឃើញទេឬក៏មានជំងឺទឹកនោមផ្អែមដែលជាជំងឺមេណាជំងឺលឺឈាមជំងឺទឹកនោមផ្អែមដែលជាជំងឺមេបង្កឲ្យខូចប្រព័ន្ធប្រសាទឃើញទេអញ្ចឹងយើងត្រូវដោះស្រាយអាហ្នឹងឃើញទេ ដោះស្រ័យនឹងហໍឬក៏ប្រព័ន្ធរៀបកាយដើមມັນត្រឹមត្រូវឬក៏មានរបបស្នាមឬក៏មានជំងឺរលាកផ្សេងផ្សេងកើតឡើងយើងត្រូវរើសគល់នៃបញ្ហាហើយដោះស្រ័យឲ្យរើសគល់នៃបញ្ហាហើយដោះស្រ័យការប្រឆាំងនឹងការរលាកទៅយូរទៅវិជាឯងហើយវិជាឯងហើយឃើញទេអញ្ចឹងហើយបានថានៅក្នុងគលការនេះបើតាមប័ណ្ណពិសោតរបស់ខ្ញុំបាទថាมันបំផាកជាបាលទេ បន្តអាមិនពិបាកនឹងដោយសារតែអីដោយសារយើងយល់ពីជំងឺនឹងច្បាស់ហើយនឹងដោយសារយើងមានផលិតផលទៀតហើយផលិតផលយើងរៀបចំជាចង្កោមណារៀបចំជាចង្កោមចង្កោមយ៉ាងម៉េចចង់និយាយថាការដោះស្រាយគឺក្តោបទៅជារួមអញ្ចឹងចង់និយាយថាប្រសិនបើវាកើតឡើងដោយមូលហេតុអីក៏វាត្រូវឃើញទេចង់ថាវាកើតឡើងដោយទឹកនោមប្អែមក៏ត្រូវចង់ថាវាកើតឡើងដោយសារតែជំងឺលឺឈាមក៏ត្រូវកើតឡើងដោយសារការរលាកក៏ត្រូវ អញ្ចឹងដោះស <that> ្រ <that> ាយជាចង hey. ្កោមអញ្ចឹងគឺទៅឲ្យទាំងអស់ជំងឺហ្នឹងអញ្ចឹងมันពិបាកទេมันពិបាកទេសម្រាប់បងៗបងប្អូនដែលកើតជំងឺក្តៅក្ហាយបាតដៃបាតជើងអីហ្នឹងណាក្តៅក្ហាយបាតចៃបាតដៃបាតជើងអីហ្នឹងគឺថាអត់ពិបាកទេបើថារតនាមិនឃើញមករក្រុមហ៊ុន ABC បើដែរផ្ដាំផ្ញើឲ្យវិយដែលត្រូវធ្វើបន្ថែមដើម្បីបកើនលម្អនៅឆាប់ជាអាហ្នឹងយើងឧទាហរណ៍ថាវាក្តៅក្ហាយស្ពឹកសម្ពុទ្ធនៅបាតដៃបាតជើងហ្នឹង អើយើងយើងប្រើវិធីមួយទៀតគឺត្រាំទឹកក្តៅបើអាចមាន spa គឺ spa ទៅបើអាចមាន spa ណាឧទាហរណ៍ថាយើងនៅផ្ទះយើងយើងអាច spa ទឹកក្តៅទៅណាក៏បានណាអឺបើយើងបើអត់មានទេចាស់ចាស់នៅតាមស្រុកស្រែជនបទអានេះយើងដាំទឹកក្តៅមកហើយលាយជាមួយទឹកត្រជាឲ្យនៅក្តៅមកល្មមដែលអាចត្រាំដៃត្រាំជើងបានអានេះវិធីដំដាប់បីជួយឲ្យឆាប់ជាលឿន ណែត្រាំអញ្ចឹងដាក់មកឧទាហរណ៍តែកាធុនមួយអញ្ចឹងទៅអញ្ចឹងយើងដាំទឹកក្ដៅមកបាទអឺដាំទឹកក្ដៅទៅហើយយើងដាក់ត្រាំទៅតែបើអាចមានស្ពុងអានឹងក៏លរទៀតបាទបើបើអាចស្ពុងឧទាហរណ៍ណាដូចយើងស្ពុងកូនង៉ែតអញ្ចឹងណាបាទអានឹងបើបាននឹងនៅសកលជនបទបើអញ្ចឹងបើទឹកក្ដៅហើយដាក់លេយទឹកត្រជាដាក់ក្នុងកាធុនដាក់កថាងអីយើងត្រាំដៃត្រាំជើងអញ្ចឹងទៅណែមកលមឲ្យក្ដៅខ្លាំងតិចបើមិនកុំឲ្យដល់រលាកណាប្រយ័ត្នរលាក អ <coughs> ស្ពីរ៉ូលីណាម៉ាកានឹងចាំបាច់ចោលឲ្យបានទេហើយដើម្បីចាំបាច់ប្រើប្រាស់ស្ពីរ៉ូលីណាម៉ាកាព្រោះអានេះវាជាផលិតផលដែលធួរឲ្យរាងកាយដើរទៅហើយមួយយ៉ាងទៀតវាមានវីតាមីន B complex នៅក្នុងនឹងរួយស្រាច់វីតាមីន C ក៏មាននៅក្នុងនឹងទៀតហើយវីតាមីន protein រ៉ែមួយចំនួនធំហ្នឹងគឺថានៅក្នុងនឹងមានស្រាច់អស់ហើយបាទមានស្រាច់អស់ហើយដូច្នេះការប្រើប្រាស់ផលិតផលនេះគឺក្នុងបំងធួរឲ្យរាងកាយរបស់យើងដើរដើរឡើងវិញណាមួយតួសរីរាង្គ បន្តែយើងមិនមែនប្រើតែຫມុំហ្នឹងទេអ្វីដែលយើងត្រូវប្រើបន្តទៀតគឺវីតាមីន C ដែលហៅថា ister C អានេះចောက်លត់បានទេចောက်លត់បានទេព្រោះអាហ្នឹងវា mê ប្រឆាំងនឹងការរលាកបាទប្រឆាំងនឹងការរលាកត្រូវប្រើជាដាច់ខាតណាបើមានលទ្ធភាពគឺប្រើជាដាច់ខាតណាអាហ្នឹងនិយាយតែមានលទ្ធភាពឲ្យត្រូវប្រើណមកទៅនឹងអ្នកក្តៅក្ហាយបាត់ដៃបាត់ជើងហើយចាំបាច់ត្រូវប្រើបន្តគឺ कोले ស៊ី Plus នេះ कोले ស៊ីផ្លៅនេះ មូលហេតុអីដែលយើងត្រូវបាច់ប្រើ Galaxy Plus Galaxy Plus វាមានវីតាមីន C ក្នុងហ្នឹងផងហើយម្យ៉ាងវាជាផលិតផលជួយដោះស្រាយឲ្យលំហូរឈាមហ្នឹងបានល្អទៀតព្រោះអាជំងឺហ្នឹងវាពាក់ព័ន្ធនឹងលំហូរឈាមហ្នឹងខ្លាំងជាងគេហើយដោយមានជំងឺទឹកនោមផ្អែមក៏ប៉ះពាល់ឲ្យលំហូរឈាមមានអាជំងឺលើសឈាមហ្នឹងក៏ប៉ះពាល់នៅក្នុងការដែលមានប្រព័ន្ធឈាមរត់ល្អគេទេ បាទហើយចាស់ចាស់តាំងតមានអាជំងឺប្រព័ន្ធឈាមរត់មិនល្អអញ្ចឹងវាបណ្ដាលមកវារឿងហ្នឹងអញ្ចឹងបានយើងត្រូវប្រើប្រាស់ក្លេស៊ីផ្លើសនេះដើម្បីធ្វើឲ្យហូរឲ្យលំហូរឈាមនឹងបានត្រឹមត្រូវអ្វីដែលជាកូលការទៀតគឺត្រូវប្រើទឹកខ្លរ៉ូហ្វីលបន្ថែមទៀតទឹកខ្លរ៉ូហ្វីលនេះដើម្បីលាងសម្អាតឈាមលាងសម្អាតឈាមដើមក៏ឲ្យមានជាតិពុលច្រើនពីព្រោះយើងបកាក្រៃលោថារាងកាយហ្នឹងវាមានជាតិពុលច្រើនពេកហើយបង្កឲ្យមានបញ្ហាច្រើនចឹងអញ្ចឹងបានខ្ញុំជំរាបជូនថាការដោះស្រាយយើងផ្គុំអញ្ចឹង យើងផ្គុំហើយការផ្គុំនៅផលិតផលទាំង4នេះណាទាំង4នេះគឺថាអត់ខុសរេរចង់ថាកើតដោយសារទឹកនោមប្អែមក៏ដោយដោយសារលឺឈាមក៏ដោយដោយសារប្រព័ន្ធសម្យកដើមមិនប្រអក្តីក៏ដោយដោយសារតែខ្វះវីតាមីន B complex វីតាមីន C អីក៏ដោយនិយាយទៅគឺមកក្រុមហ្នឹងគឺដាក់ទៅជាបណ្ដោយអ្នកគាត់ថាវាអាចមួយឈុតហ្នឹងវាអាច2វាអាច3ណាប៉ុន្តែវាមិនហោះពីមួយឈុតហ្នឹងទេ ជាបាត់ហើយវាគាត់នៅថាយើងឲ្យជាដាច់តែមកស្រួលហើយគោលការណ៍បន្ថែមដោយបានលើកឡើងអញ្ចឹងថាយើងត្រាំដៃត្រាំជើងកន្លែងណាស្ពឹកហ្នឹងណាឬបើអាចស្ពងឬបើអាចទៅកន្លែង spa អឺកន្លែងគេ massage គេអីហ្នឹងចាស់ចាំងយើងទៅមួយម៉ោងមួយម៉ោងទៅ spa មួយតួសរីរាងទៅណាអាហ្នឹងឲ្យវាប្រព័ន្ធឈាមនឹងរត់ស្រួលផងហើយឲ្យវាមានបែកញើសផងអញ្ចឹងវាការជួយគ្នាប៉ុន្តែផលិតផលចាំបាច់ត្រូវប្រើ បើសិនมันបានធ្វើអីទាល់តែសោះប្រើតែផលិតផលហ្នឹងក៏វាជាដែរតែគោលការណ៍ដែលខ្ញុំឲ្យទៅ spa ឲ្យត្រាំដៃត្រាំជើងហ្នឹងវាជារឿងមួយដែលគេហៅជំរុញលបឿនឲ្យវាឆាប់ជាណាអញ្ចឹងដាក់អាហ្នឹងផងប្រើផលិតផលផងឧបមាថាត្រូវការ2ខែជាដាក់តែ1ខែជាបាត់ឃើញណាអញ្ចឹងអត់ប្រាកដទេណាបាទលោកតាលោកយាយបងបងប្អូនបងប្អូនប្រិយមិត្តយើងដែលមានជំងឺដែលយើងហៅជាសាអង់គ្លេសហៅថា peripheral neuropathy ណា peripheral neuropathy បកខ្មែរប្រែឲ្យចំន័យនឹងថាជំងឺខូចឬក៏រលាកប្រព័ន្ធប្រសាទរបស់សរសៃឈាមខ្មែរយើងនិយាយជាសាកាត់ហៅថាជំងឺក្តៅកាហាយបាត់ដៃបាត់ជើងឬក៏ជើងដៅក្តៅកាហាយដៃជើងស្ពឹកសំពត់ដៃជើងហ្នឹងអញ្ចឹងអាចជំងឺស្ពឹកសំពត់អាចជំងឺក្តៅកាហាយបាត់ដៃបាត់ជើងហ្នឹង ណេះគឺថាដោះស្រ័យតាមិនទាន់ចេញមករកក្រុមហ៊ុន MBC ហើយបើសិនក្នុងករណីយើងចង់ការពៀកុំអោយកើតអានឹងក៏មករកក្រុមហ៊ុន MBC ដូចគ្នាហើយមិនថាជំងឺនឹងទេជំងឺណាក៏ដោយអោយតែលោកតាលោកយាយបងបងប្អូនបងមានណេះគឺថាមករកក្រុមហ៊ុន MBC ដូចគ្នាបាទអញ្ចឹងសូមអរគុណចំពោះការទស្សនាតាមឌានស្វ័យញល់តេកតងជំងឺទាំងអស់នេះបាទហើយកុំភ្លេចណែជួយ share អោយផងតតគ្នា ណ៎ពូបេខ្លះលោកតាលោកយាយបងបងបងអូនខ្លះគាត់មានជំងឺក្តៅកាហាយបាត់ដៃបាត់ជើងនឹងដោះស្ដ <tos ែងអត់ចេញនេ <tos <tos ះណ네៎តើโรคគ្រុបកលែងទាំងអស់គឺដោះស្ដែងចេញនេះណ៎ដែលខ្ញុំជួបកន្លងមកដោយមានអតេតិជនម្នាក់គាត់ក្តៅចឹកចង្កនេះបាទក្តៅកាហាយនឹងអូយហើយ2ឆ្នាំមកទៅមើលដល់ថៃដល់អីទៅណាណ៎ហើយមករកទិញប្រេងកលាយុទលៀបដល់ខ្ញុំប៉និិតមើលពុយលអីសពបែបយ៉ាងទៅក៏ប្រើតកលេស៊ីជាបាត់ ណាអាហ្នឹងគាត់អាហ្នឹងមើលមិនឃើញទេប៉ណ្ណោះបើសិនណានិយាយពីកលការហ្នឹងមកដើម្បីបកការឧបជាទាំងស្រុងមកដាក់ទាំង4ហ្នឹងល្អអាហ្នឹងចង់និយាយអញ្ចឹងណាអាហ្នឹងអត់ខុសចង់និយាយថាបើមានលັດតិភាពប្រើឲ្យទាំង4មុខហ្នឹងអូ100%ជាបាត់ហើយណាអត់បបាក់ទេបាទអញ្ចឹងសូមអរគុណសូមជម្រាបលាកុំភ្លេចជួយシェアតតគ្នាផងបាទ